الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي السلام عليكم ورحمة الله وبركاته ថ្ងៃនេះយើងបន្តមេរៀនរបស់យើងតទៅទៀតដែលយើងនៅត្រង់ចំណុចលក្ខណៈពិសេសរបស់នាប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដែលលក្ខណៈទី1នោះគឺនាប៊ីត្រូវបានអល់ឡោះបញ្ជូនទៅកាន់មនុស្សនិងជិនដោយមិនមានករណីលើកលែងហើយលក្ខណៈពិសេសទី2 នាប៊ីយើងគឺជានាប៊ីចុងក្រោយមិនមាននាប៊ីណាបន្ទាប់ពីគាត់ទៀតទេហើយលក្ខណៈពិសេសទី3អល់ឡោះបានប្រទានឲ្យគាត់នៅមុអ៍ជីសាត់មួយដែលជាមុអ៍ជីសាត់អមតៈនោះគឺគម្ពីរអាលកុរអានដែលមិនមាននរណាម្នាក់អាចធ្វើដូចហើយក៏រកនៅចំណុចដែលខុសឆ្គងដែលកើតមានឡើងនៅក្នុងគម្ពីរអាលកុរអាននោះដែរ ហើយលក្ខណៈពិសេសទី4អ៊ុម្មាត់របស់នាប៊ីមូហាម៉ាត់គឺជាអ៊ុម្មាត់ដែលល្អឯកអ៊ុម្មាត់ដែលល្អជាងគេបំផុតក្នុងចំណោមអ៊ុម្មាត់នៃបណ្ដានាប៊ីទាំងអស់ហើយគឺជាអ្នកដែលបានចូលឋានសួគ៌ច្រើនជាងគេអញ្ចឹងយើងចូលដល់ចំណុចទី5 គឺនាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំគឺជាចៅហ្វាយនាយនៃកូនចៅអាដាមទាំងអស់នៅក្នុងថ្ងៃ កិយាមៈដែលយើងហៅថាសៃយីតដែលយើងហៅថាសៃយីឌីណាបានន័យថាគឺជាចៅហ្វាយនាយរបស់យើងបានចៅហ្វាយនាយនៅបណ្ដាឲ្យតែមនុស្សទាំងអស់គឺជាកូនចៅរបស់នាប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដូចមានបញ្ជាក់នៅក្នុងសេចក្តីរាយការណ៍នៃហាឌីសមួយដែលបានលើកឡើងខាងដើមរួចហើយបានមានធ្លាប់លើកឡើងម្ដងហើយ ដែលបានរៀបការមកអំពីអបូហ៊ូរ៉ៃរ៉ារ៉ាឌីអល់ឡោះអានហូបានបញ្ជាក់ថារ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានមានប្រសាសន៍ថាអានាសៃយីឌូវ៉ាឡាឌីអាដាមយ៉ោមអល់កិយាមាវ៉ាអវ៉ាលូម៉ាន់យ៉ាន់ឆាក់គូអានហុលកបរវ៉ាអវ៉ាលូស៊ាហ្វីអិនវ៉ាអវ៉ាលូមូស៊ាហ្វារីវ៉ាយ៉ាត់របស់អ៊ីម៉ាំមូស្លីមមានន័យថាខ្ញុំគឺជាចៅហ្វាយនៃកូនចៅអាដាមទាំងអស់នៅថ្ងៃកិយាមាត
ធ្ងៃកិយាមាត់ កើត មុន គេ នៅ ថ្ងៃ កិយាមាត់ ហើយ នឹង ជា អ្នក ដែល សុំ ការ ធានា មុន គេ ហើយ ជា អ្នក ដែល គេ ទទួល យក នៅ ការ ធានា មុន គេ ដែរ គាត់ គឺ ជា អ្នក សុំ មុន គេ ហើយ ជា អ្នក ដែល អល់ឡោះ អនុញ្ញាត ឲ្យ មុន គេ អនុញ្ញាត ឲ្យ មុន គេ នេះ គឺ ចាវ៉ា យើង មូហាម៉ាត់ សល្លល្លោហុ អាឡៃហ៊ី វ៉ាសាឡាំ ប៉ុន្តែ នៅ ពេល ដែល យើង ដឹង ថា គាត់ គឺ ជា សៃយីឌីណា គឺ ជា ចាវ៉ាយ ញី របស់ យើង ដោយ អង្គ យី ធ្លាប់ សួរ ថា តើ យើង អាច សូត្រ សាឡាវ៉ាត នៅ ក្នុង សម្បាយា របស់ យើង ថា អល់ឡោហុម្មា សល្លី អាឡា សៃយីឌីណា មូហាម៉ាត់ បាន ឬ ក៏ អត់ ដែល អង្គ យី ធ្លាប់ សួរ ម្ដង ហើយ ថា ជា ការ ល្អ បំផុត ដូច ដែល យើង បាន ដឹង ទាំង អស់ គ្នា ហើយ ថា គឺ អនុវត្ត តាម អ្វី ដែល នាប៊ី មូហាម៉ាត់ សល្លល្លោហុ អាឡា សាឡាំ បាន បង្រៀន ជាង នាប៊ី យើង សល្លល្លោហុ អាឡា លោក បាន បង្រៀន ថា ឲ្យ យើង សូត្រ ថា អល់ឡោហុម្មា សល្លី អាឡា មូហាម៉ាត់ wa ala ali muhammad kama sallaita ala ibrahim wa ala ali ibrahim innaka hamidun majid rahot da chong bchop da lom barik ei rahot da chong bchop tau injeng nu keu che ka lo bompot da jeung anuvot tam sunnah robas nabi jeung sallallahu alaihi wasallam hai kot tenia na pae da jeung tveu tam kot tenia pontae na pae da jeung bantham suan tha na tenia jeung ສູ່ຖ້າປະຊັນບໍ່ເຈົ້າມັນຖາມຖ້າເຈົ້ານຶງຊ້າຍຈົ່ງພວກອັນລາຖາມຫມິດໃນເພິດາກະສູ່ຖ້າໃຫ້ໄດ້ບານຈະອ້າຍສົ່ງຈັ່ງເຈັ່ງເອົາມີນິຊ້າຍຊ້າຍສົ່ງຕາມໃນນີ້ສົ່ງຕາມໃນນູອັດບານເດບໍ່ເຈົ້າຕຕູສກອລຖ້ານະບີເຈົ້າມຸຮາມັດສັນນະລາຍສາມຈະຣາສົນໃຫ້ໄດ້ບານຈະຕຶດຖືຕາມໃຫ້ແນ່ໃສເຂົ້າເຫັນຍາຫາຈັ່ງໂດຍເຈົ້າປາດໄຮດພໍ່ຫນ່ວຍ
hai
ហើយមិនចឹងខែមុនយើងបានឆ្លើយជាលក្ខណៈលម្អិតជាងនេះហើយម្ដងហើយក៏មកឆ្លើយនិយាយតទៀតដដាលទៀតគ្រាន់តែយើងចង់រំលឹកថាបើទោះជាយើងដឹងថាណាវីគឺជាចៅហ្វាយនាយរបស់យើងក៏ដោយក៏ប៉ុន្តែច្បាប់មិនអនុញ្ញាតឲ្យយើងបន្ថែមទៅលើអ្វីដែលណាវីយើងសរសើរថ្លាប់បានបង្រៀនឲ្យយើងសោតនៅក្នុងសម្បះយ៉ាងនោះទេនៅក្នុងសម្បះយ៉ាងនោះទេ លក្ខណៈពិសេសទី6គឺនប៊ីយើងមូហាម៉ាត់សល្លល្លោហ៊ូអាឡៃហ៊ីវ៉សាឡាំគឺជាអ្នកសុំការអន្តរាគមន៍ដែលហៅថាសុំសូហ្វាអាតឬក៏ការធានាដល់ធំនៅថ្ងៃគីយ៉ាម៉ាត់ដែលយើងហៅថាសូហ្វាអាតុលអ៊ូស្មាឬក៏យើងហៅថាមកកមុនម៉ាហ្មូតដែលត្រូវបានដឹងខ្លះៗហើយតើតើនឹងដែលយើងសុំយើងសូដូអាបន្ទាប់ពី ទទួលអាហ្សានបន្ទាប់ពីពេលដែលយើងលើអាហ្សានយើងសូមសូមទូអាសូមទូអានឹងយើងថាមកកមហ្មូតនឹងគឺការសុំសូហ្វាអាតនេះគឺជាការសុំអន្តរាគមន៍សម្រាប់មនុស្សទាំងអស់ដែលនៅចូលចាំការកាត់ក្តីសុំឲ្យអល់ឡោះជាម្ចាស់កាត់ក្តីរវាងពួកគេបន្ទាប់ពីបណ្ដារ៉ាសូលដែលល្អល្អទាំងអស់មិនហ៊ានទទួលហើយបានរុញដាក់គ្នាជាបន្តបន្ទាប់ក្នុងការសុំដើម្បីសុំសូហ្វាអាតនេះ ដូចដែលយើងបានដឹងហ្នឹងហាឌីសហ្នឹងគឺទៅរកនប៊ីអាដាមឃើញទេហាឌីសហ្នឹងតំបងឡើយមនុស្សទាំងអស់ទៅរកនប៊ីអាដាមហើយឲ្យនប៊ីអាដាមអល់ឡោះបានបង្កើតឲ្យដៃផ្ទាល់របស់លើកអំពីគុណសម្បត្តិរបស់នប៊ីអាដាមទីនប៊ីអាដាមថាអត់ទេខ្ញុំអត់ហ៊ានទេនោះទៅសុំមើលនោះហើយទៅរកនោះនោះអស់ខ្ញុំអត់ហ៊ានទេទៅអ៊ីប្រាហ៊ីមអ៊ីប្រាហ៊ីមបញ្ជូនទៅមូសាដល់ដល់ចុងក្រោយ Nabi Yang Muhammad Sallallahu Alaihi Wasallam lo pan chlai tha ana la khom chi nek dal som khom chi nek dal som chung kwat ban som ang pi Allah Subhanahu Wa Ta'ala dambei Allah Subhanahu Wa Ta'ala kat kdai pi bot thngai muoy thngai ne thngai kiamat riyak pe yu men riyak pe ma thngai 24 maung do jeung te riyak pe ro pon chnam riyak pe ro pon chnam ចំពោះសំជាហ្វាអាតនេះគឺជាមកមហ្មូតដែលយើងហៅថាមកមហ្មូតបើអ្នកកន្លែងដែលគេកោតសរសើរកន្លែងដែលត្រូវគេលើកសរសើរដែលអល់ឡោះបានបញ្ជាក់នៅក្នុងគម្ពីរអល់កុរអានថាអាសាអៃយ៉ាបអាសាការ៉ុបប៊ូកាមកមហ្មូតាស្រអ៊ីស្រាអាយ៉ាទី73មានន័យថាសង្ឃឹមថាម្ចាស់របស់អ្នកនឹងតែងតាំងអ្នកជាអ្នកដែលនៅកន្លែងមួយដែលគេកោតសរសើរហើយយើងហៅថាមកមហ្មូត ដោយយើងតែងតែសូត្រថែមិចអល់ឡោះហុមរ៉ាប់បាហាឌីដាវ៉ាទីតាមាទីវ៉ាសសាឡាតិលកាអ៊ីមាអាទីមូហាម៉ាឌរិលវ៉ាស៊ីឡាតវ៉ាលហ្វាឌីឡាវ៉ាប៊អ៊ាសហូម៉ាកាមាន់ម៉ាហ្មូតឃើញម៉ាកាម៉ាហ្មូតតែនឹងហ្នឹងគឺកន្លែងដែលគេសរសើរណាប៊ីយើងមូហាម៉ាត់សាឡាឡាហ្វាឡាមនោះគឺការសុំឲ្យអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាកាត់ក្តីនៅថ្ងៃកិយាម៉ាត់កាត់ក្តីនៅថ្ងៃកិយាម៉ាត់ មានបណ្ដាសាហាបាត់មួយចំនួនធំបានបកស្រាយនៅអត្ថន័យនៃពាក្យមកមហ្មូតដែលយើងលើកឡើងមិញហ្នឹងក្នុងអាយត៍កូរ៉ានកាលើថាគឺជាការសុំសូហ្វាអាតគឺជាការសុំសូហ្វាអាតព្រមទាំងមានបណ្ដាតាប៊ីអ៊ីនជាច្រើនអ្នកបានធម្មតាសាហាបាត់តបមកពីសាហាបាត់មកគឺតាប៊ីអ៊ីនហ្នឹងឯងបានជំនន់បន្ទាប់ពីសាហាបាត់ជំនន់បន្ទាប់ពីសាហាបាត់យើងហៅថាតាប៊ីអ៊ីន តាប៊ីអ៊ីនជាច្រើនអ្នកបានបកស្រាយដូចគ្នាដែរបានបកស្រាយថាមកមហ្មូតកន្លែងនេះគឺអល់ឡោះចង់សម្ដៅទៅលើការសុំសូហ្វាអាតរបស់នប៊ីយើងមូហាម៉ាត់សល្លល្លោហ៊ូអាឡៃហិវ៉សាឡាំដើម្បីឲ្យអល់ឡោះជាម្ចាស់កាត់សេចក្តីរវាងមនុស្សលោកទាំងអស់កាត់សេចក្តីដូច្នេះដូចជាហ៊ូសៃហ្វាអ៊ីម៉ាហ៊ូសៃហ្វាសាល់ម៉ានហ៊ូសៃហ្វាសាហាបាសាល់ម៉ានអានាស់អាប៊ូហ៊ូរ៉ៃរ៉ា Ibnu Mas'ud, Jabir bin Abdullah, Ibnu Abbas, Mujahid, Qatadah, neng nek phseng chi chran tiet. Man ai tha jeung ni, jeung ne riep rop rư ko leuk chmuoh nek dae bok srai tha Maqam Mahmud klai ni, keu chang samnau te leuk ka som safaat robos Nabi sallallahu alaihi wasallam dambei oy Allah chen mok kat sekdai. Imam Qatadah ban bok srai tha sasana vitu Islam ban yol khoy tha Maqam Mahmud គឺជាការសុំសូហ្វាអាតរបស់នប៊ីសល្លល្លោះអាឡៃហិវ៉សាឡាំនៅថ្ងៃកិយាម៉ាត់
ការសុំឈូហ្វាអ៍របស់ណាប៊ីយើងសល្លឡោះអាឡៃហ្សាឡាមនៅថ្ងៃគីយ៉ាម៉ាត់នេះមានបញ្ជាក់ក្នុងសុនណាបានបញ្ជាក់នៅក្នុងហាឌីសរបស់ណាប៊ីគឺក្នុងហាឌីសមួយដែលបាននាំសេចក្តីរាយការណ៍ដោយអ៊ីម៉ាំប៊ូខារីនិងអ៊ីម៉ាំមូស្លីមអំពីអាប៊ូហ៊ូរ៉ៃរ៉ាបានបញ្ជាក់ថាបានបញ្ជាក់ពីការរៀបរាប់អំពីណាប៊ីសល្លឡោះអាឡៃហ្សាឡាមអំពីណាប៊ីអាដាមបន្ទាប់មកនោះបន្ទាប់មកអ៊ីប្រាហ៊ីមដូចយើងរៀបរាប់មិញតបតរណាប៊ីអាដាមតបមកណាប៊ីអ៊ីប្រាហ៊ីមអានាប៊ីនូណាប៊ីអ៊ីប្រាហ៊ីមបន្ទាប់មកណាប៊ីមូសាបន្ទាប់មកទៀតណាប៊ីអ៊ីសាហើយនឹងបានដោយបានសុំការអធិស្ឋានជាងណាប៊ីទាំងអស់នោះសិតទៅសុំការអធិស្ឋានទាំងអស់អត់ទេសុំមកអះចុះអធិស្ឋានចុះខ្ញុំអត់អាចសុំពីអល់ឡោះបានទេខ្ញុំអត់ហ៊ានទេខ្ញុំអត់ហ៊ានទេសិតទៅសុំការអធិស្ឋានសុំបានសុំមកអះហើយដែលពួកគាត់មិនអាចទទួលយកការស្នើឲ្យសុំឈូហ្វាអ៍នេះបានទេគឺអត់ហ៊ានអត់មានអ្នកណាហ៊ានទេដោយពួកគាត់ទាំងអស់បាននិយាយខ្ញុំមិនសមនឹងការងារនេះទេបានគាត់អត់សមនឹងការងារនឹងទេប៉ុន្តែមកដល់ណាប៊ីយើងមកសាឡាសាំគាត់ថាគាត់មិនហើយគឺជាអ្នកសមនឹងការងារនឹងហើយលោកបានបន្តប្រសាររបស់លោកដែលមានសេចក្តីថាហ្វាយ៉ាទូណានីفأنطلق فأستأذن على ربي فيؤذن لي عليه فإذا رأيت ربي وقعت له ساجدا فيدعني ما شاء الله أن يدعني ثم يقال لي ارفع محمد وقل يسمع وسل تعطى واشفع تشفع فأحمد ربي بمحامد علمنيها ثم أشفع حديث من حديث وين بناجة كات يوم مكانات دمبي កុំឲ្យវិញឆ្ងាយពេកដើម្បីកុំឲ្យវិញឆ្ងាយពេកបានសេចក្តីថាបន្ទាប់មកពួកគេបានមករកខ្ញុំបានមនុស្សទាំងអស់ទាំងនៅក្នុងទុនយ៉ានេះទាំងអ្នកដែលកើតដបោពីសម័យណាប៊ីអាដាមមករហូតដល់អាខិរ zaman ថ្ងៃគីយ៉ាម៉ាត់ទាំងអស់គ្នាបានប្រមូលផ្ដុំគ្នាទៅសុំណាប៊ីអាដាមបន្ទាប់មកទៅសុំណាប៊ីអាដាមដើម្បីឲ្យសុំឈូហ្វាអ៍ដំពីអល់ឡោះឲ្យចេញមកប៊ីអាដាមថាអត់ទេអត់ហ៊ានទេទៅសុំណាប៊ីនូណាប៊ីនូថាទេទៅសុំណាប៊ីអ៊ីប្រាហ៊ីមថាទេណាប៊ីមូសាថាទេណាប៊ីអ៊ីសាថាទេម្ដងណាប៊ីយើងមូហាម៉ាត់សល់សាមក៏ថាបន្ទាប់មកពួកគេបានមករកខ្ញុំខ្ញុំក៏បានធ្វើដំណើរទៅបានគេថាបន្ទាប់មកគាត់ក៏ទទួលយកសំណើហ្នឹងហើយក៏ធ្វើដំណើរទៅតែណាទៅជួបអល់ឡោះស៊ុបហានូគាត់ថាហើយខ្ញុំបានសុំអនុញ្ញាតអំពីម្ចាស់បានសុំអនុញ្ញាតអំពីអល់ឡោះជាម្ចាស់ហើយទ្រង់ក៏បានអនុញ្ញាតឲ្យខ្ញុំក្នុងខណៈដែលខ្ញុំបានឃើញម្ចាស់របស់ខ្ញុំខ្ញុំបានអោនក្រាបបានសុយោគដើម្បីសុយោតហើយទ្រង់បានទុកឲ្យខ្ញុំនៅយ៉ាងដូច្នោះរយៈពេលយ៉ាងយូរបានឲ្យក្រាតមើលហ្នឹងហើយទ្រង់បានទុកឲ្យខ្ញុំនៅយ៉ាងដូច្នោះរយៈពេលយ៉ាងយូរទៅតាមតែទ្រង់មានចេតនាបន្ទាប់មកខ្ញុំក៏ត្រូវបានប្រាប់ថាមូហាម៉ាត់ចូលងើបឡើងហើយនិយាយសម្ដីរបស់អ្នកនឹងត្រូវគេស្ដាប់បានអ្នកឯងនិយាយនឹងត្រូវគេស្ដាប់បានអល់ឡោះទទួលយកសុំដឹងឲ្យបាននិយាយដឹងឲ្យគេស្ដាប់ហើយចូលឯងសុំចោះអ្នកនឹងទទួលអ្នកនឹងទទួលបានសុំគេនឹងឲ្យហើយចូលអ្នកសុំឈូហ្វាអ៍ចោះគេនឹងទទួលយកពីអ្នកបានឲ្យអល់ឡោះឲ្យណាប៊ីយើងសុំអញ្ចឹងគេនឹងអល់ឡោះនឹងទទួលយកហើយខ្ញុំក៏បានលើកសរសើរចំពោះម្ចាស់របស់ខ្ញុំបានលើកសរសើរទៅចំពោះអល់ឡោះស៊ូបហានាវតាឡាទៅតាមអ្វីដែលទ្រង់បានណែនាំខ្ញុំបន្ទាប់មកខ្ញុំក៏បានសុំការអន្តរាគមន៍បានសុំឈូហ្វាអ៍សុំឲ្យអល់ឡោះស៊ូបហានាវតាឡាចេញមកកាត់សេចក្តីរវាងមនុស្សលោកមនុស្សលោកទាំងអស់រវាងមនុស្សលោកទាំងអស់នេះគឺចំណុចពិសេសទី6ដែលអត់មាននរណាម្នាក់ហ៊ានទេមានតែនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊វ៉សាឡាំដែលយើងឲ្យឈ្មោះថាអាសសាហ្វាអ៍តុលអ៊ូហ្វម៉ាឬម៉ាកមម៉ាហ្មូតឬក៏ម៉ាកមម៉ាហ្មូតលក្ខណៈពិសេសទី7ដែលជាលក្ខណៈពិសេសរបស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊វ៉សាឡាំគឺណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ្សាឡាមជាម្ចាស់ទង់អាទង់ហ្នឹងទង់ដែលយើងទង់ជាទង់អីហ្នឹងជាម្ចាស់ទង់នៃការសរសើរដែលយើងហៅថាលីវ៉ាអ៊ុលហាំឌទង់មួយយើងមានទង់មួយគឺទង់អលហាំឌដែលមានដែលអាចបកប្រែថាទង់នៃការសរសើរទង់ដែលត្រូវគេលើកសរសើរទង់នេះគឺជាទង់ដែលពិតប្រកបដែលមានតែណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ្សាឡាមម្នាក់គត់ជាអ្នកកាន់វានៅថ្ងៃគីយ៉ាម៉ាត់ជាអ្នកកាន់វានៅថ្ងៃគីយ៉ាម៉ាត់ធម្មតា
nó phê đại dương tư cái lại nà mối dương tay anh ta miên tung chia sầm quả miên tung chia sầm quả đối nó sốc không ai nơi lớp hai đây nơi lớp tôn gia nấy có đôi khi nè nơi cái lại mối miên tung sầm quả cái lại mùi dương miên tung chia tung bát tay này mùi thì mùi chẳng nó thay ai kia mắt miên tung mối cứ miên chúng ta alham chúng ta alham đây là ví cứ chỉ nét cắn tung này ví cứ chỉ nét cắn tung này hai nu từ ngõ cứ nơi cao tung nơi từ ngõ mà hết đa tam nó bị dương sallallahu alaihi wasallam hai mà nu lột từ ngõ nâng đa tam lột bởi đa tam tung mùi nắng nâng thất cao ca đất ngon nó bao lột tu con cứ chia cho vài con cứ chia cho vài chứ mà nu từ ngõ nâng đa tam tung nó bao là bị dương Muhammad sallallahu alaihi wasallam lột tu tu ban tung nơi tam nẻ cột đời xa tại lúc chỉ nẹ xa xa cho phụ Allah nấu ca xa xa đại khi mình nẹp dạy bàn phở đổi và nên là bây giờ xa xa bàn phở nơi cách cá đại ông mình nẹ bà ác phở bàn mình nẹ đại ác phở bàn trong lúc này chỉ ca lớn là ưng rồi bỏ xa xa nạ vì tu Islam môi chùm nguồn và anh ta mình ô là mạ môi chùm nguồn có bà dô thang chẳng có bà dô thang chẳng hai chùm nói ní còn mình bà chạy nạc trong sôn nạ phong này bà ấy đã mình đại lớn bà chạy phong này mình chạy là tha thì miền đại lễ bằng chuyện đối miền sạch đây đề ca hà đít muối đại ban đề ca mọc ông pi abu sa'id al khudri radhiyallahu anhu đã chia sa bát mà nè đã chia sa bát nè cốt ban gì ta rasulullah sallallahu alaihi wasallam ban miền prasata có đôi dân tay tay này gì đại tha dân mình ai này gì về mỗi đó mình miền pho tang thì đây mình miền pho tang mình miền đại lễ thì chứ cốt này gì ta ana sayyidu waladi adam yom al qiyamah wa biyadi liwa ulhamdi wala fakhra wa ma min nabiyyin yawma idin adamu faman siwahu illa tahta liwa'i wa ana awwalu man tanshaqqu anhu anul ardu wala fakhra riwayat by Imam Tirmizi nang Imam Ahmad nang Imam Ahmad ban nai tha khnyom keu chi chawai nei kon cha Adam tong oh bai chi chawai dai jeung ji mai sayyid na tang oh neu thngai kiamat ក្នុងដៃរបស់ខ្ញុំមានតុងមួយគឺគេឲ្យឈ្មោះថាតុងអលហាំឌបានដែលមានន័យថាតុងនៃការសរសើរតែមិនជាតែមិនមែនជាមោទនភាពនោះទេបានឲ្យគាត់មិនអួតដោយសាររឿងហ្នឹងទេនេះគឺជាការប្រទានមួយរបស់អល់ឡោះជាម្ចាស់រាល់ណាប៊ីទាំងអស់រាប់ទាំងអាដាមនិងអ្នកផ្សេងទៀតសុទ្ធតែនៅក្រោមតុងរបស់ខ្ញុំទាំងអស់ហើយខ្ញុំគឺជាអ្នកដែលផុសចេញពីភ្នំមុនគេតែមិនមែនជាការមោទនៈនោះទេបានថាមិនមែនជារឿងដែលអួតយកមកអួតឯងអាងអីទេប៉ុន្តែវាជារឿងពិតដែលខ្ញុំត្រូវតែប្រាប់ជារឿងពិតដែលខ្ញុំត្រូវតែប្រាប់នេះគឺជារិវាយ័តរបស់ Imam Tirmidhi នេះលក្ខណៈពិសេសទី7លក្ខណៈពិសេសទី8លក្ខណៈពិសេសទី8 Nabi Muhammad sallallahu alaihi wasallam ជាម្ចាស់នៃឋានសួគ៌មួយដែលមានកម្រិតខ្ពស់ជាងគេដែលមានកម្រិតខ្ពស់ជាងគេគេហៅឋានសួគ៌នោះថាឈ្មោះថាអលវាស៊ីឡាដែលយើងបានសុំទូបន្ទាប់ពីពេលដែលយើងទទួលអាហ្សានបន្ទាប់ពីអ្នកអាហ្សានគេអាហ្សានចប់គេបាងចប់យើងសូមថាយ៉ាងម៉េចអល់ឡោះហ៊ុមរ៉ាប់បាហាឌីដាវ៉ាតិតាមាតិវស្សាឡាតិលកាអ៊ីម៉ាអាទីមូហាំម៉ាឌនិលវាស៊ីឡាវាស៊ីឡាហ្នឹងគឺជាឈ្មោះໃນຖານສູ່ឬក៏ໃນສຸດກາមួយដែលខ្ពស់ជាងគេល្អជាងគេអស្ដលជាងគេមានខ្ពស់មួយហើយវាមានសម្រាប់តែខ្ញុំបម្រើតាមម្នាក់គាត់គឺនប៊ីមូហាំម៉ាត់ sallallahu alaihi wasallam ដូចមានបញ្ជាក់ក្នុងហាឌីសដែលរាយការដោយអាប់ឌុលឡោះប៊ិនអាមរប៊ិនអោសរ៉ាឌីយ៉ាឡោះអាន់ហ៊ូម៉ាគាត់បានបញ្ជាក់ថាគាត់បានឮរ៉ាស៊ូលុលឡោះsallallahu alaihi wasallam មានប្រសាសន៍ថា idha sami'tumul mu'adhdhina faqulu mithla ma yaqul thumma sallu alayya fa innahu man salla alayya marra sallallahu alaihi ashra thumma sallu allaha liyal wasilah fa innaha manzilatun fil jannah la tanbaghi illa li 'abdin min 'ibadillah wa arju an akuna ana huwa faman sa'ala allaha liyal wasilah tahallat alayhi ash-shafa'ah រីវាយ៉ាត់របស់អ៊ីម៉ាំមូស្លីមមានន័យថានៅពេលពួកអ្នកបានឮអ្នកអាហ្សានគេអាហ្សាន
cho phụ nè sâu tam đối ở vây đại quát bàn sâu chứng nở bí thá nở bế đại dương lưu kê bàng lưu kê à giàn ai dương sâu tam nè à giàn bài thá nở bế đại kê sốt Allah hoặc bất Allah hoặc bất dương sâu thá Allah hoặc bất Allah hoặc bất tam Ashadu an la ilaha illallah dương thá tam Ashadu anna Muhammad Rasulullah dương sâu thá tam hay ala salah dương thá mấy la hawla wa la quwwata illa billah rư chứng ai sâu thá hay ala salah tam bàn đôi kì ដល់យើងលើហាឌីសមួយនេះដល់យើងលើហាឌីសមួយនេះឬក៏យើងអានថាហៃយ៉ាឡាសាឡាយើងថាហៃយ៉ាឡាសាឡាតាមឬហើយឡាហូឡាវ៉ាឡាកូវ៉ាតិឡាបានដូចគ្នាដោយសារហាឌីសនេះក៏មានហាឌីសឲ្យយើងសូត្រឡាហូឡាវ៉ាឡាកូវ៉ាតិឡាក៏មានមានដូចគ្នាចាឌីសនេះថាអ្នកអាហ្សានសូត្រថាម៉េចយើងសូត្រថាអញ្ចឹងតើណាញ៉ាបន្ទាប់មកទៀត អោចេសាឡាវ៉ាតមកចំពោះខ្ញុំបែរបន្តពីយើងគេអាសានចប់ឲ្យសូត្រសាឡាវ៉ាតអល់ឡោះម៉ាសាឡាអាឡាមម៉ាត់វ៉ាអាឡាអាលីមម៉ាត់រហូតដល់ចប់ឬក៏យើងគ្រាន់តែសូត្រខ្លីក៏បានប៉ុន្តែដល់ល្អបំផុតសូត្រឲ្យពេញលក្ខណៈដល់ល្អបំផុតសូត្រឲ្យពេញលក្ខណៈពី trai móc cho xong pi Allah ao chấp tụt tụt ban nơi vasila ha vasila ban này Allahumma rabbi hadi đạo sâu đại dương sâu mình ao xong chân pi pu thả vía cứ chia thà nã mũi nó không than sủ ban này cầm rất mũi đặt chặt mũi nó không than sủ đại thà nã mũi ní cái anh nhát ao chấp bầm ra tại mình nẹt cột bắt anh nhát anh nẹt xe nhỉ tao móc cái thay mấy nhâm sang khâm tham mình nẹt nút cứ chỉ nhầm bài con ăn uất đấy bạn đấy cả đấy, Allah ơi ta mình nè này, bài sừng khâm đam mình nè năng nhom này, có thang chân, nó bí có thang chân, bạn đấy mình uất đi, provisi thana sa mui trong thang su, đại thana ní kê anh này nhát ao bột sừng khâm bầm ra ta mình nè cốt, khâm sừng khâm đam mình nè nút cứ chỉ nhom, hai sầm rập chôn nè đại ban sâm pi Allah ao khâm tự tu ban và sila, cốt năng tự tu ban sáu phật âm pi nhom. Bạn thấy nè na đại sốt chẳng hề sốt Allahumma rabbi hadi da'wati tamati wa salati al-qa'imah nè nâng tự ban shafa'at ông pi nabi yang sallallahu alaihi wasallam bạn thấy quát nâng sống tình yêu dương quát nâng sống an ra côn dương nè thay kia mặt prasan và dương chọc tục mấy quát nâng thu an ra côn và dương chẳng chứ cái này cứ chỉ là cái nạp bị xe sầm khăn môi dùm nuồn mấy miền bảo mán đều rõ mấy rốt đó bầm bầy lẽ nặng bị say rồi bọn là bị dơ Muhammad sallallahu alaihi wasallam rồi bọn là bị dơ sallallahu alaihi wasallam nâng nâng miên chấm nó xem tiếp chỉ trang đại bản chế âm pi thà nặng cung cua rồi bỏ lộ chấm cua Allah chìm chả đại bản chế đột chìm chả chẳng là không lo cây ní nâng là không thay ấy kỳ già mặt thả mộc nâng là không thay kỳ già mặt thả mộc chẳng ní còn là dừng lực mà phần năng nó miên áp xe như chỉ cần là dừng mình ai lực mà phần ra à vậy đại sầm khăn cứ đôi ở vậy đại dừng bàn lực đôi ở vậy đại dừng bàn lực là chấm nút bay chấm lại nặng có mấy tiếng dừng chỗ đó chấm nút khó nơi cái nông ca miên iman chấm nút là bi dương sau lời salam nắng cứ sức robot là bi đại trâu từ tu bàn nâng cả tập và cách rồi bỏ dưỡng đại trời bằng pin cho buộc quạt chứng dưỡng trời bằng pin cho buộc quạt cứ ở với hạ rồi bỏ quạt đại quạt trời từ tụ bàn hạ rồi bỏ quạt đại quạt trời từ tụ bàn chúng ta là bí miên sách ở với khác mặc lời dưỡng hai dưỡng miên cả tập và cách ở với khác trời bằng pin cho buộc quạt sallallahu alaihi wasallam sách của Nabi sallallahu alaihi wasallam trai tụt tụt bán đại chi cả tập cách của bao dương sách của quạt trai tụt bán hai vị chi cả tập cách của bao dương đại trai bầm pin xâm nhập quạt đại trai bầm pin cho buộc quạt miên tràn praka miên tràn hai praka thế này mang lực lang khla rui mà hài không cho nó cả tập cách chẳng lái đại trai bầm pin cho buộc bận đa ra sâu tu tử bài này rùm chỉ mới nâng bận đa ra sâu rùa bằng năng phóng hai dân miên áp xe đại dân trai bằng pinh xâm rắp Nabi dân Muhammad sallallahu alaihi wa sallam khăn cao nít cư chia cả tập và cách mua chùm nguồn tiệt
ได้ประทานไปเลยกระทำกันมนมนได้จำไปเลยประชีจีบมาในเลืออุมัดนบีมุฮัมมัดสุลสัลลัมแต่งอ๋อเตะบงเป็นจะปวดโลกกระทำประกาศตีมุยการมีอิมันหรือก็ยังทาชื่อจีเล็กคณะหลบอัดจมพูเพียบเชี่ยนบีเดี๋ยวเชื่อถ้ากัดคือเชี่ยนบีนึ่งเชี่ยรอโซลเชื่อถ้ากัดเชี่ยนบีนึ่งเชี่ยเชี่ยรอโซลให้เตาเมียนจมือท้าชักมักประบอลโลกเชี่ยโทรเมียนปัญญาบันเดท้าในใต้อานวัดจินิกอัตตอนลบเจ้าเลยอัตตอนลบเจ้าเลยให้ชักมักประบอลบรรดานบีมนมนตระบันจัดตกจมูกแขกไปตระนรีก่อเจ้าตระบันลูกเจ้าเนเปได้มีชุบมาประบอนอับดุลมุฮัมมัดสุลตานมาบ้าชุบมุนมุนตระลูกเจ้าถูกอ๋ออ่านว่าตามชุบมวยนี้ระหดระไงกี่อามัดไปในแต่จิตทรมีนระหดระไงกี่อามัดชุบนั้นตระอ่านว่าระหดระไงระหดระไงกี่อามัดจุดนี้ดมเรื่อเอาเมียนกาจื้อในอาไว้ในโลกบานปรับเห็นไหมทีมุ้ยชื่ออาไว้ได้กดปรับกดปรับทำไมชื่อจังเตยก็มาสงสัยติดเมนเตยอะไรอันนั้นอัดชื่อเลยนึกสะแกสะย้อนนึกในเมียนมันเตลสงสัยในคลองจัดเลยนบีปรับให้นึกสงสัยมาในอัตตอนเมียนจุ่มหนึ่งอัตตอนเมียนจุ่มหนึ่งจังเตยชื่ออาไว้ได้โลบานปรับปฏิบัติตามอาไว้ได้โลบานปราเพื่อไว้ได้ก็ปราก็ปราไม่เพื่อจังปราสบายยังสบายยังปราบุบบุบปราสกัดสกัดปราเทวายิเทวายปราไอไอเทวานังอันนี้ปราเพื่อตามไว้ได้โลบานปราเจียวเวียงช่างง่ายปีอาไว้ได้โลบานหามขอดติบใบก็ห้ามดักคาดกำเตอร์กบายก็ห้ามดักคาดกำเตอร์กบายเอาไว้ได้กดห้ามคือจิตการห้ามระบอบอัลลอฮฺสุบฮานาฮูวาตาละจังไงเอาไว้ได้นบีห้ามคือจิตการห้ามระบอบอัลลอฮฺไปพูดอัลลอฮฺสุบฮานาฮูวาตาละบันทึกทำไมว่ามายันติกุอานิลฮาวะก็มันมันนิเยดอยตั้มปืนจัดฮาวานับสู้ดิอินฮุวาอิลละวะฮยุยูฮาตั้มปิดกรอนแต่จิวะฮีได้อัลลอฮฺปฏิญญาอวยจังปราอัลเชฟห้ามอาชอบจิตมันตอนนั่งมันเต้ากรบสการะหรือกัดเฟ้ออิบาดัดเต้าจมพัวละเลิกเลงแต่ตามตุ่มร้องแต่โลกมันใจจิตฉบับอัดอาเฟ้อตามอำเภอจัดมันตีตอนนี้อาจจะมันนี่สำคัญอาจจะมันจองกราวเนี่ยเต้าเฟ้ออิบาดัดตามอาไว้ได้นาบีสโลลสระบานใจกัดปราบไทยยังไม่ทนจังอัดอัดมันไทยอัดอัดมันเทยอัดอัดแก่ก้นตามตุ่มเนืองจัดระบายเยอะมากตีแต่เนี้ยอัดอัดเฟื่องตามตุ่มเนืองจัดระบายเยอะมากตีพี่ปลุกเอาไว้ได้นะพี่ปาปรามอ๋อมีนและคณะชิบาโลรูปเบียบชิบาโลมีนจำนวนชิบาโลมีนเปิลเวลีชิบาโลมีนตีกับลายชิบาโลมีนมูลไฮชิบาโลอัดเมนเอาไว้ตรายสังสัยกี่เดี๋ยวในประเดี๋ยวยังเฟื่องเข้ารูปเบี้ยเข้ามูลไฮต์เข้าตีกันไล่เข้าเปรย์เวลีเข้ากลมรัดจมนูนระบาวีตรายบานจับตกทาจีประกาศบังการทำไมประกาศบังการทำไมยังหายท้าบิดอ่ะให้ประกาศแต่บิดอ่ะคือจะเรื่องได้วงเวงให้เรื่องได้วงเวงคือนอมตะรบนารกานอมตะรบนารกาวะอัยยะตุบิลลาห์จังบุญประกาศได้ยังจำบัดบรรพบไปยังมีอีมันที่มือกอดท่าที่นบีนั่งเชียร์เราสอบบุญประกาศได้ยังเตรียมที่จำบัดเรียบร้อยไปมันทีมุ้ยชื่อเอาไว้ได้ลบมาปรับทีปีเฟอร์ตามปฏิบัติตามเอาไว้ได้ลบมาปรับทีใบโอเคเชี่ยวเวียงไอ้ช่างไอ้ปีเอาไว้ได้ลบมาทำก้อนทีบุญเฟอเอาไว้ได้โลกบ้านเฟออิบาดัดตามเอาไว้ได้โลกบ้านกำหนดบ้านบางห่างบ้านนายนอมบ้านบางเรียนบ้านใจจิตฉบับบ้านใจบ้านใจจิตฉบับดำมั้งอย่างจัง
dương dương để sa chết đầm máu dương sai trong phần đằng sân tới cứ sắp đặt cao thì sao đó dương đừng lợi dụng phật tàng dương đừng lợi dụng đại lý bệnh chế âm phí lệ khả năng bị sai cả tấp cả cách đi mùi đại dương tới bồng pin chỉ buôn là bí cứ dương chưa thạc quát cứ chia là bí nâng chia là số hai bàn tay bị dương chưa thạc quát chia là bí chia là số dương tới bồng pin là buôn bạc cả phơi là buôn bạc cá chưa ở vây đại quạt prám phơi tam ở vây đại quạt prá chia viên ở vây đại quạt ham quát nâng phơi ai bà đất tam ở vây đại quạt ban này nòm phơi vây đại quạt ban này nòm chứng sập đại cái đó dương này lợi dụng phật tàng dùng đại lý là bởi mình chế âm phí buôn bạc cá đại dương tới phơi ban này nè chúng giờ sai tới tới ta giờ xong sai ta trầm ban này sân chó ada wassalamu ala nabiyyina muhammad wa ala alihi wa sahbihi ajma'in subhanak